សួស្តីខ្ញុំមានពាក្យប្រមាណម៉ាត់ចង់ចែករំលែកជូនអ្នកទាំងអស់គ្នានៅក្នុងដើមឆ្នាំ2019ហើយឆ្នាំ2018វាបានកន្លងផុតទៅហើយវាក៏មានរឿងអយុត្តិធម៌វាមានរឿងលំបាកវាមានកំហុសខុសឆ្គងនឹងរឿងមិនគប្បីជាច្រើនដែលកើតឡើងខ្ញុំគិតថាវាជាធម្មតាទេអានឹងជីវិតអញ្ចឹងនៅឆ្នាំ2018អ្វីដែលបានកាត់ឡើងគឺបំភ្លេចវាចោលទៅបាទ what is done is done អ្វីដែលគួរកាត់វាកាត់ទៅហើយកុំឲ្យអ្វីដែលជារឿងអវិជ្ជមាននៅក្នុងឆ្នាំចាស់ចូលមកដល់ឆ្នាំថ្មីបាទនៅក្នុងនេះខ្ញុំចង់មានពាក្យប្រហែលម៉ាត់4ម៉ាត់ជូនទៅកាន់អ្នកទាំងអស់គ្នាអត់ចាំបាច់ច្រើនទេនៅឆ្នាំ2019នេះត្រូវធ្វើឲ្យបានបាទទី1គឺ focus បាទត្រូវតែយកចិត្តទុកដាក់ធ្វើរឿងណាមួយដែលខ្លួនឯងខ្លាំងWarren Buffett ហើយនិង Bill Gates គាត់បានទៅជួបឪពុករបស់ Bill Gates ហើយឪពុករបស់ Bill Gates ហ្នឹងគាត់បានឲ្យអ្នកទាំងពីរហ្នឹងសង្ខេបពីជោគជ័យរបស់ខ្លួនឯងក្នុងមួយជីវិតហ្នឹងដោយប្រើតែពាក្យមួយម៉ាត់គត់បាទអញ្ចឹង Warren Buffett ហើយនិង Bill Gates ហ្នឹងគាត់ទៅពីកន្លែងពីរផ្សេងគ្នាហើយគេឲ្យគាត់ទៅសេនៅលើกระดาษមួយសន្លឹកចៃដន្យមែនតើអ្នកទាំងពីរទៅសេពាក្យដូចគ្នាបាទជាភាសាអង់គ្លេសគឺ focus អញ្ចឹងគឺគាត់ focus ទៅលើរឿងដែលគាត់បានធ្វើអញ្ចឹងនៅឆ្នាំ2019នេះខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាយកចិត្តទុកដាក់និងសង្កត់ធ្ងន់តែរឿងមួយគត់ដែលខ្លួនឯងប្រកែហើយធ្វើវាឲ្យជោគជ័យបាទចំណុចទី2 set goal បាទ focus បានទូតែយើងមាន goal សិនបាទយើងមានគោលដៅរបស់យើងសិនហើយអ្វីដែលជាសំខាន់អ្វីដែលសំខាន់ខ្ញុំចង់សង្កត់ធ្ងន់ទៅលើពាក្យថា goal ហ្នឹងគឺ goal with deadline ទៀតបាទបើសិនជាគោលដៅរបស់យើងអត់មានការបរិច្ឆេទត្រឹមត្រូវអត់មានគោលដៅសម្រាប់ត្រឹមត្រូវទេវាមិនមែនជា goal ទេបាទអញ្ចឹងបង្កើតគោលដៅហើយត្រូវតែមានពេលវេលាសម្រាប់របស់វាបាទត្រូវធ្វើវាបានក្នុងកំឡុងពេលប៉ុណ្ណាហើយលទ្ធផលប៉ុណ្ណាត្រូវឲ្យច្បាស់លាស់ vision ឲ្យ clear បាទចំណុចទី3 learn how to say no បាទចេះនិយាយពាក្យថាទេចំពោះរឿងរ៉ាវអាក្រក់ចំពោះមិត្តភ័ក្តិក៏ដោយបាទចំពោះរឿងរ៉ាវអ្វីក៏ដោយបាទត្រូវចេះនិយាយថាទេហើយពីព្រោះថាឆ្នាំកន្លងមកវាអាចនឹងជួបរឿងច្រើនដែលយើងពិបាកនឹងបដិសេធបាទអញ្ចឹងដើម្បីឲ្យខ្លួនឯងប្រើពេលវេលាគ្រប់គ្រាន់ហើយនឹងត្រឹមត្រូវអភិវឌ្ឍខ្លួនឯងបានល្អត្រូវតែចេះនិយាយពាក្យថាទេទៅកាន់រឿងរ៉ាវមួយចំនួនឬទៅកាន់មនុស្សមួយចំនួនចំណុចទី4គឺ read បាទអានព្យាយាមអានឡើងវិញដើម្បីអភិវឌ្ឍខ្លួនឯងដើម្បីចេះដឹងឲ្យបានច្រើនមិនថាអានសភៅមិនថាអានអត្ថបទមិនថាអានស្អីទេព្យាយាមបង្កើនចំណេះដឹងខ្លួនឯងនៅក្នុងវិស័យដែលខ្លួនឯងចាប់អារម្មណ៍វិស័យដែលខ្លួនឯងចង់ធ្វើហើយព្យាយាមរៀនចំណេះជំនាញផ្សេងបាទចំណាយពេល2ខែទៅរៀនជំនាញតែមួយមុខបាទចប់2ខែទៅចំណាយ2ខែដើម្បីរៀនជំនាញមួយមុខទៀតបាទកុំរៀនច្រើនពេកក្នុងពេលតែមួយណារៀនតែមួយទេប៉ុន្តែត្រូវតែ focus ទៅលើអ្វីដែលយើងកំពុងរៀនអ្នកនឹងខ្លះជាជំនាញបាទអរគុណ